មនញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់គ្នាពិសេសសុភិបរិសុភិបនារីមួយចំនួនធំដែលកំពុងតាមដានគាំទ្រនៅការជ្រៀងឌឺដងក៏ដូចជា display គ្នានៅក្នុងព្រះរាជាណាចក្រកម្ពុជាវត្តឡំមកកាន់ Villa One Texas ជាថ្មីនៅក្នុងវីដេអូថ្មីខ្ញុំអាចធ្វើការ reaction អំពីវីដេអូក៏ដូចជាចម្រៀង display នៅក្នុងព្រះរាជាណាចក្រកម្ពុជានោះទេជាងទៅ react អំពីរូបភាពបាយធ្លាយនិងព័ត៌មានបាយធ្លាយមួយចំនួនអំពី iPhone 15ជំនាន់ថ្មីបើយោងតាមព័ត៌មានបាយធ្លាយមួយរយៈកាលចុងក្រោយនេះវត្តមាន iPhone model កំពូលនៅឆ្នាំ2023 Apple អាចនឹងធ្វើការផ្លាស់ប្ដូរចំណុចមួយចំនួនអញ្ចឹងទី1គឺគេអាចនឹងធ្វើការផ្ដូរឈ្មោះពីប្រភេទ Pro Max ដែលធ្លាប់មានតាំងពី iPhone 11 Pro Max មកទល់14 Pro Max ហើយគេនឹងធ្វើការផ្លាស់ប្ដូរឈ្មោះទៅជា model Ultra វិញសម្រាប់ model កំពូលផុតលេខអញ្ចឹងផ្ដូរពី Pro Max ទៅជា Ultra អញ្ចឹងទៅវាដូចជា Galaxy S series របស់ Samsung ក៏ដូចជា Xiaomi 12S Ultra អញ្ចឹងទៅគឺមានឈ្មោះកន្ទុយ Ultra ទី2គឺគេផ្ដូរប្រភេទ Run Good អញ្ចឹងយើងដឹងហើយបងប្អូនគឺមានការស្នើសុំច្រើនមែនទែន Apple ធ្វើការបំពាក់ជាមួយ Run Good ប្រភេទ Type C អញ្ចឹងមានការឌឺដងក៏ដូចជា Distract ពីសហគមន៍អឺរ៉ុបក៏ដូចជាបងប្អូនដែលជា Fan Android Apple មិនចង់ធ្វើការផ្លាស់ប្ដូរ Run Good ពី Lightning ទៅ Type C ក៏ដោយក៏សហគមន៍អឺរ៉ុបតម្រូវឲ្យប្ដូរនៅឆ្នាំ2023ខាងមុខនេះដែរអញ្ចឹងវាពិតជាពិបាកខ្លាំងមែនទែនត្រៀបដូចជា Admin អញ្ចឹងគឺកាត់មកជាមនុស្សល្អក៏ដូចជាសុភាពអរោះគេឲ្យធ្វើព្រៀនគឺពិបាកខ្លាំងមែនទែនហើយសម្រាប់បច្ចេកវិទ្យាធ្វើការស្កេនរាមដៃនៅលើអេក្រង់ដើម្បីដោះសោគេហៅថា Touch ID នឹងគឺនៅលើ iPhone model កំពូលនៅឆ្នាំ2023អាចនឹងមិនទាន់មាននោះទេបងប្អូនអាចនឹង2024ទើបមានជាមួយបច្ចេកវិទ្យានេះហើយសម្រាប់រូបរាងក៏ដូចជាវ៉ាន់ពត់ជំនាញរបស់ iPhone ជំនាន់2023 model កំពូលនឹងអាចបំពាក់ជាមួយសារធាតុដែលស្វិតជាងប្រភេទ stainless steel ដែលគេហៅថាទីតាញូមឬក៏ទីតានៀមនឹងឯងបងប្អូនអញ្ចឹងវាស្វិតក៏ដូចជាវាធន់ពីការសឹកឆ្កូតជាងពី stainless steel ទៅទៀតដូចជានាឡិកា model watch ultra របស់ Apple អញ្ចឹងគឺល្អខ្លាំងមែនទែនហើយសម្រាប់អេក្រង់ខាងមុខគឺប្រហែលជានៅដដែលបងប្អូនហើយសម្រាប់សម្រាប់វងភាក់ខាងមុខក៏ដូចជាផ្នែកអេក្រង់ដែលនឹងមាននៅលើ iPhone 15 ultra នៅឆ្នាំ2023វានឹងបំពាក់ជាមួយអេក្រង់ OLED ដូចជា14 Pro Max ដែរជាមួយទំហំអេក្រង់ 6.7 inch កម្រិតបង្ហាញ 2K និងល្បឿនអេក្រង់នឹងគឺ 120Hz ឬក៏144 Hz អញ្ចឹងទៅអញ្ចឹងវាជាអេក្រង់កម្ពស់ចំនួនថ្មីដែលធ្វើការកាន់តែល្អប្រសើរជាងអេក្រង់ដែលមាននៅលើ iPhone 14 Pro Max អញ្ចឹងយ៉ាងណាក៏ដោយកុំឲ្យតែឆេះអេក្រង់ដូចជា iPhone 14 Pro Max នៅពេលបច្ចុប្បន្នទៅមានបងប្អូនខ្លះធ្វើការ upgrade ហើយឆេះអេក្រង់ទៅអត់ទៅតែម្ដងបងប្អូនដោយសារតែការ update version សម្រាប់ផ្នែកកាមេរ៉ាខាងក្រោយវាអាចនឹងមានកាមេរ៉ា3គ្រាប់ឬក៏4គ្រាប់ហើយសមត្ថភាពកាមេរ៉ារបស់វាគឺកាន់តែពិសេសអាចថតដល់កម្រិត 8K zoom បានឆ្ងាយជាងមុនអញ្ចឹងទៅក៏ដូចជាមុខងារទប់លំនឹងគឺកាន់តែប្រសើរអញ្ចឹងវាអាចជាទូរស័ព្ទដៃកំពូលដែលមានកាមេរ៉ា professional ដូចជាកាមេរ៉ាអាជីព DSLR អញ្ចឹងយើងគ្រាន់តែរំពឹងទេបងប្អូនដោយសារតែនៅលើ iPhone 14 Pro Max ហ្នឹងគឺមានកាមេរ៉ាល្អសឹងលំដាប់កប់ប្លុកមួយហើយបងប្អូនទាំងតែផ្នែកខាងមុខរបស់វាក៏មានកាមេរ៉ា selfie បានច្បាស់អញ្ចឹងទៅអញ្ចឹងទាំងនេះគឺគ្រាន់តែជាព័ត៌មានបាយធ្លាយប៉ុណ្ណោះបងប្អូនហើយសម្រាប់ថ្មរបស់វាគឺអាចនឹងកាន់ភ្លើងជាង14 Pro Max ហើយក៏អាចខ្លាំងជាទូរស័ព្ទដែលកម្ពស់2023ដែលមានធម្មពលថ្មកាន់បានយូរជាងគេអញ្ចឹងទៅសម្រាប់ផ្នែកកម្លាំងម៉ាស៊ីនអាចនឹងបំពាក់ជាមួយ chip Apple A17 Bionic ជា chip កម្ពស់ចំនួនថ្មី2023ដែលមានកម្លាំងម៉ាស៊ីនខ្លាំងលំដាប់កប់ផ្លោកអញ្ចឹងទៅប្រមិត្តទាំងនេះគឺគ្រាន់តែជារូបភាពដែលគេ render ឡើងប៉ុណ្ណោះបងប្អូនយើងមិនរំពឹងក៏ដូចជាមិនអាចសន្មតបានថាវាច្បាស់នោះទេសម្រាប់អាកាមេរ៉ា4គ្រាប់បែបនេះអញ្ចឹងបើសិនជាចេញមកបែបនេះមែនគឺលុយមែនទែនប្រមិត្តគឺមានកាមេរ៉ា periscope telephoto ដែលអាចធ្វើការ zoom បានឆ្ងាយអញ្ចឹងទៅអញ្ចឹងបើសិនជាចេញមកបែបនេះមែនគឺលក់ដាច់ភ្លុកទឹកភ្លុកដីទៀតហើយបងប្អូនគឺល្បីល្បាញខ្លាំងមែនទែនសម្រាប់ iPhone ដូច្នាំនេះគឺ iPhoneសឹងអាចឆោតំណែងជាទូរស័ព្ទដៃលក់ដាច់ខ្លាំងមែនទែនពិសេសគឺលើ model 14 Pro ក៏ដូចជា14 Pro Max អាពណ៌ស្វាយហ្នឹងគឺលក់ដាច់ខ្លាំងល្បីល្បាញណាស់បងប្អូនអញ្ចឹងបើសិនជា15 Pro Max ចេញមកគឺកាន់តែ professional ក៏ដូចជាមានមុខងារពិសេសចំណុចលុយជាង14 Pro Max បែបនេះទៀតអញ្ចឹងប្រហែលជា15 Pro Max នៅឆ្នាំក្រោយគឺជា iPhone ដែលលក់ដាច់ក៏ក្រៅពិភពលោកទៀតហើយប្រមិតអញ្ចឹងចំណុចពិសេសរបស់វាគឺមានតែប៉ុណ្្នឹងដូចជាទូខ្លួនផ្សំពីទីតាញោមក៏ដូចជាទីតានៀម chip ចំនួនថ្មីប្រព័ន្ធកាមេរ៉ាថ្មីក៏ដូចជាបច្ចេកវិទ្យាពិសេសមួយចំនួនតែខ្ញុំជម្រាបជូនពីខាងដើមនឹងអញ្ចឹងតានេះគឺគ្រាន់តែជាព័ត៌មានបាយធ្លាយប៉ុណ្ណោះប្រមិត្តបើសិនជាមានព័ត៌មានអ្វីបន្ថែមអំពីវាក៏ដូចជាចំណុចផ្លាស់ប្ដូរផ្លាស់ផ្ដាច់ប្ដូរអញ្ចឹងខ្ញុំនឹងជម្រាបជូនបងប្អូនទាំងអស់គ្នាជាបន្តបន្ទាប់អញ្ចឹងគណៈពីនេះសូមជម្រាបលាបងប្អូនទាំងអស់គ្នាទៅមើលគេ distract គ្នាទៀតហើយប្រមិត្តបាយបាយ